លៀងរូបភាពស្និទ្ធស្នាលរវាងលោកសូនីនិងអន្តិតកកដាសុផុនមជ្ឈុំងំសាដែលអន្តិតកកដាសុផុនបង្ហោះអានហើយពុតជាមិនធម្មតាបងប្អូនជាទីគោរពរាប់អានលោកសូនីអស់ស្រីស្រឡាញ់ហើយនៅពេលនេះផងណាគឺបានស្រឡាញ់ស្រីដាដកកុយម្ដងដែលបងកកឲ្យមានការភ្ញាក់ផ្អើលមែនតើនៅពេលដែលលោកសូនីកំពុងតែស្រឡាញ់ស្រីដាដកកុយដែលធ្វើឲ្យម្នាក់ម្នាក់ពុតជាមានការហួចចិត្ត ស្ទើរតែនឹកសមានមិនដល់ថាលោកសូនីអាចដិតសងសាររបស់អ្នកនាងលើប្រិយាដែលធ្លាប់តែស្រឡាញ់គ្នាជាពិសេសស្និទ្ធស្នាលជាមួយនឹងគ្នាខ្លាំងស្រាប់តែមួយរយៈចុងក្រោយនេះមិចបើកមិចបើកលោកសូនីបែរជាមានសងសាថ្មីក្រៅពីអ្នកនាងលើប្រិយារហូតដល់ថ្នាក់បែកខ្ញែកគ្នារួននៅជាមួយនឹងគ្នាលែងកើតប៉ុន្តែនៅក្នុងមួយរយៈចុងក្រោយអ្វីដែលកាន់តែមានការចាប់អារម្មណ៍នៅក្នុងថ្ងៃនេះផងដែរ ស្រាប់តែបង្ហាញសកម្មភាពស្រីដាដកកុយបានអង្គុយនៅលើភ្លៅរបស់លោកសូនីពោពេញដោយក្តីសោកនិងពោពេញដោយក្តីស្រឡាញ់ដែលមើលទៅម្នាក់ម្នាក់ពិតជាហួចចិត្តនិងនឹកស្មានមិនដល់ជឿជាក់ថាប្រិយមិត្តប្រកាសជាបានជ្រាបច្បាស់ហើយនៅលើបណ្ដាញព័ត៌មានពាក់ព័ន្ធជាមួយនឹងលោកសូនីអតីតគូស្នេហ៍របស់អ្នកនាងលើប្រិយាតែដោយសារតែពួកគេមិនអាចរស់នៅចុះសម្រុងនឹងគ្នាទើបពួកគេទាំងពីរនាក់បានបែកផ្លូវគ្នា ហើយអ្នកនាងលើប្រិយាក៏បានចូលទៅស្រឡាញ់បរិសង្ហាម្នាក់ទៀតដែលជាពូលីសដែលមានឈ្មោះថាហេងគឹមហៀងហៅលោកជានឹងបានរៀបរាប់ជាមួយនឹងគ្នានឹងរៀបមង្គលការជាមួយនឹងគ្នាយ៉ាងមានសុភមង្គលដោយឡែកយើងក្រឡេកទៅមើលលោកសូនីបានបែកបាក់ជាមួយនឹងអ្នកនាងលើប្រិយាស្រាប់តែមកដល់ថ្ងៃទី13ខែមករាឆ្នាំ2022កន្លងទៅនេះក៏មានការបែកថ្លៃរូបភាពផ្អែមល្ហែម រវាងលោកសូនីនិងកាកដាសោភ័ណ្ឌដែលជាស្រីស្អាតដោះកុយដែលកំពុងតែផ្ទុះនៅការចាប់អារម្មណ៍យ៉ាងខ្លាំងជាមួយនឹងរឿងរ៉ាវស្រីស្អាតដោះកុយបានជួបជាមួយនឹងប្រុសស្អាតមេម៉ាយកូនពីរនិងមេម៉ាយ3ភ្លើងនៅក្នុងនោះផងដែរពាក់ព័ន្ធជាមួយនឹងប្រុសស្អាតពោះម៉ាយ3ភ្លើងលោកសូនីដែលកំពុងតែផ្ទុះនៅការចាប់អារម្មណ៍យ៉ាងខ្លាំងបន្ទាប់ពីបង្ហាញភាពស្និទ្ធស្នាលជាមួយនឹងស្រីស្អាតដោះកុយកាកដាសោភ័ណ្
bẹp nì thà. Ô côn đã tàn tay sổ lánh. Nâng ói đùm lây ôn rồi hốt mọc. Đàl ói đùm lây ôn. Chỉ riêng rồi hốt mình đàn ạ khả nụ. Bẹp bọn chữ mùi nâng rương ra sân này hả. Rồi viên cả đà sổ phuận. Nâng lục sổ ní. Thưa ói mà nẹ bớt chữ miên ca hùa chật giang khăn. Đàl xua thà. Ta lục sổ ní ở sầy sổ lánh hài rứ. Bán chia sổ lánh sầy sát đọc coi bẹp nì. Hai nơi khăn nụ phong này. Mình toàn miền cao bình chạy nà môi bì lục sô ni nà lại tì. Đôi chân nà bò rà miền ni miền bà năng. Đàm bái tù tù bài nà bò rà miền tùm mây bàn thêm tiết xôm sạp sạp nàng lại.